ជំរាបសួរបងប្អូនអ្នកគ្នានៅសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំសាជាថ្មីថ្ងៃនេះខ្ញុំចង់មកបង្ហាញបងប្អូនអ្នកគ្នានៅរបៀបបញ្ចូលកាតមិត្តហ្វូនតាមរយៈapp ធនាគារបងប្អូនអ្នកគ្នាណាសម្រាប់ app AVA ហ្នឹងហើយបងប្អូនអ្នកគ្នាបើសិនជាបងប្អូនអ្នកគ្នាគាត់អត់ទាន់ចេះបញ្ចូលកាតតាម app ធនាគារ AC ដែរសុំទោស ABA បងប្អូនអ្នកគ្នាអាចទស្សនាវីដេអូមួយនេះតាមពីដើមរហូតដល់ចប់បងប្អូនអ្នកគ្នានឹងចេះបញ្ចូលកាតដែរបងប្អូនអ្នកគ្នាណាឥឡូវយើងចូលមកកាន់ app ធនាគារមកហើយយើងចូលទៅកន្លែងមួយដែលគេហៅថាទូទាត់ប្រាក់បងប្អូនអ្នកគ្នាចុចលើហ្នឹងហើយយើងដាក់លេខកូដអញ្ចឹងកន្លែងដាក់លេខកូដហ្នឹងខ្ញុំសុំបាំងណាបងប្អូនអ្នកគ្នាហ្នឹងហើយនេះពេលដែលយើងចូលយើងដាក់លេខកូដហើយបងប្អូនអ្នកគ្នាអូសមកនេះឃើញទេបងប្អូនអ្នកគ្នាគេដាក់បញ្ចូលលុយទូរស័ព្ទណាយើងចុចលើកន្លែងបញ្ចូលលុយទូរស័ព្ទហ្នឹងមកចុចលើហ្នឹងមកនេះបងប្អូនអ្នកគ្នាអញ្ចឹងកន្លែងនេះគឺយើងដាក់លេខទូរស័ព្ទដែលត្រូវបញ្ចូលបងប្អូនអ្នកគ្នាណាយើងដាក់លេខទូរស័ព្ទដែលត្រូវបញ្ចូលអញ្ចឹងខ្ញុំសុំមើលលេខហ្នឹងលេខនេះបងប្អូនអ្នកគ្នាអញ្ចឹងលេខបងប្អូនអ្នកគ្នាកន្លែងហ្នឹងគឺបងប្អូនអ្នកគ្នាវាយលេខបងប្អូនអ្នកគ្នាមកហើយបងប្អូនពិនិត្យមើលណាកុំឲ្យខុសណាហ្នឹងហើយបងប្អូនអ្នកបើសិនជាខុសគឺចូលទៅកាន់លេខចូលលុយទៅកាន់លេខទូរស័ព្ទរបស់គេបងប្អូនអ្នកគ្នាណាពេលដែលយើងពិនិត្យហើយគឺកន្លែងនេះយើងដាក់ទឹកប្រាក់អញ្ចឹងកន្លែងហ្នឹងយើងអាចចាប់បញ្ចូលពី$1រហូតដល់ទៅ$50បងប្អូនអ្នកគ្នាណាគេឲ្យយើងបញ្ចូលលើកន្លែងនេះខ្ញុំចង់បញ្ចូល$1ហើយចុចហើយយើងចុចណាបងប្អូនអ្នកគ្នាណាហើយយើងចុចកន្លែងនេះមួយទៀតអូខេហើយយើងដាក់លេខកូដម្ដងទៀតអូខេឥឡូវចាំបន្តិចតើវិញនេះបងប្អូនអ្នកគ្នាណាអញ្ចឹងយើងបញ្ចូលទឹកប្រាក់បានដោយជោគជ័យបងប្អូនអ្នកគ្នាហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាបើសិនជាបងប្អូនអ្នកគ្នាមិនយល់ថងចំណុចណាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់